ជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងមេមន់ដែលខ្ញុំត្រៀមទុកហើយនឹងកន្លែងសម្រាប់អញ្ចឹងឥឡូវនេះមកឲ្យចំណីទៅទៅក៏បង្ហាញដល់បងប្អូននៅពូជមន់ដែលខ្ញុំមានអាគួរនោះគឺប្រភេទមន់ដែលខ្ញុំចង់ទុកហ្នឹងជើងវាលឿនល្អហើយទម្ងន់វាក៏ធ្ងន់ល្អដែរអឺបារបស់វាអាចមានទម្ងន់3គីឡូកន្លះ3គីឡូកន្លះទៅ4គីឡូកន្លះប៉ុន្តែនៅតូចជាងប្រភេទពូអានេះពូអន្តរខ្ញុំមើលនេះពូកិលកោនេះពូកិលកោនេះគឺបារបស់វាដែលខ្ញុំទុកហ្នឹងរាល់ថ្ងៃហ្នឹងគឺមានបួតចំនួនរបស់វាគឺ4គីឡូកន្លះធ្ងន់មែនទែនហើយពេលដែលវានិយាយចឹងមើលទៅវារូបរាងរបស់វាមើលទៅមិនសូវជាណាស់ណាបើសិនយើងមើលទៅពូអារោមរោមគួយស្គួយនោះគឺវាមើលទៅដូចវាធំជាងពូអាស្គួយនេះវាធំជាងប៉ុន្តែជាក់ស្ដែងពេលដែលយើងចាប់ថ្លឹងឯហ្នឹងគឺពូអានេះធ្ងន់ជាងពូអានេះធ្ងន់ល្អជាងប៉ុន្តែតោះមួយយ៉ាងហ្នឹងគឺជើងរបស់វាគឺពណ៌ខ្មៅជើងវាពណ៌លឿងដូចគេប៉ុន្តែខ្ញុំឥឡូវកំពុងតែជ្រើសរកអាជើងលឿងហ្នឹងចឹងខ្ញុំសង្ឃឹមថាតិចទៀតទៅឥឡូវនេះខ្ញុំក៏មានបាជើងពូលឺរួចហើយពូអកលកនេះពេលខ្ញុំគិតថាបន្តិចទៀតទៅខ្ញុំនឹងមានពូជកលកហើយជើងលឿនស្អាតកាលពីមុនពេលដែលខ្ញុំបានពូជមកដំបូងហ្នឹងគឺពូជវាហ្នឹងគឺកលកហើយស្បែករបស់វាគឺខ្មៅស្បែកខ្មៅឆ្អឹងក៏ខ្មៅដែរកាលខ្ញុំយូរមកមិនដំបូងហ្នឹងមេរបស់វាគឺធ្ងន់មែនទែនមេរបស់វា1 2គីឡូកន្លះទៅ3គីឡូឯងមានហើយឈ្មោលដែលខ្ញុំធ្លាប់មានកាលពីមុនហ្នឹងគឺចំនួនបងវាដល់ទៅ5គីឡូហើយពេលដែលវាចុះពីលើទំនុំមកគឺវាច្រើនតែខូចជើងរហូតដោយសារទំនុំខ្លួនវាធ្ងន់ហើយរោមរបស់វាអត់សូវមានហ្នឹងដូចបងប្អូនឃើញហ៎ប៉ុន្តែតោះមួយយ៉ាងត្រង់ថាពេលដែលដល់ខែរងាហ្នឹងគឺវាចាញ់ពូអារោមពេញពេញដោយសារតែវាចាញ់រងាពូនឹងប៉ុន្តែឥឡូវនេះគឺខ្ញុំច្រើនតែប្រើកម្ដៅអីចឹងពេលដែលវានៅតូចតូចហ្នឹងខ្ញុំកម្ដៅវាចឹងពេលដែលវាធំតិចទៅវាលែងសើអីប៉ុន្តែវានៅតែផ្ដាសាយច្រើនជាងអារោមពេញអឺមួយទៀតសូមបង្ហាញបងប្អូនពីកន្លែងពូមន់សាច់មួយទៀតហើយក៏មានបាខ្លះដែរបារបស់ខ្ញុំទុកគឺពូអកលកនេះឯងបន្ទុកមួយចំនួននេះគឺកន្លែងមន់សាច់វាមានទំឲ្យចំណីស៊ីមិននេះពូអកលកហើយចែមួយទៀតហ្នឹងគឺជើងវាគឺលឿនគេខ្ញុំកំពុងតែទុកឲ្យស្រឡាញ់វាមែនទែនដោយសារតែបាររបស់វាគឺធំបាររបស់វាឥឡូវនេះទម្ងន់របស់វា4គីឡូកន្លះហើយចែគឺធំមែនទែនមើលទៅហើយរោមវាក៏ទុយវាវែងចាំមើលទៅគឺធំមែនទែនតែខ្ញុំក៏ទុកអានឹងមួយទុកធ្វើបានដែរអាមួយនេះក៏ដូចគ្នាពូចាយដូចគ្នាប៉ុន្តែគាត់ថាជើងរបស់វាគឺជើងពណ៌ខ្មៅទេអត់ជើងលឿងអញ្ចឹងខ្ញុំជុកទុកធ្វើបានដែរដោយសារនៅនេះគេអត់សូវប្រកាន់ជើងលឿងជើងស្មៅទេសំខាន់គឺទម្ងន់ធ្ងន់ប៉ុន្តែបើឲ្យខ្ញុំស្រឡាញ់ហ្មងខ្ញុំស្រឡាញ់អាមួយនេះជាងហើយទីទៀតខ្ញុំទុកធ្វើបានហើយនឹងអាចកាត់ស្ទៀមនៅពេលខាងមុខប៉ុន្តែឥឡូវនេះខ្ញុំកំពុងរៀបចំកន្លែងហើយរៀបចំតរោងមួយទៀតចឹងទៅអត់តអាចបកកាត់ទៅជាស្ពានបានឥឡូវនេះគឺឲ្យវាពងក្រាអប
ងធម្មតាហើយបាជាន់ធម្មតាតែទៅខាងមុខទៅខ្ញុំនៅប្រកាត់ស្ទៀងហើយរៀបចំកន្លែងឲ្យស្រួលចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបងប្អូនខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនមើលកន្លែងដែលខ្ញុំដាក់ចិញ្ចឹមហើយមន់នេះគឺ 50% នៃចំនួនមន់ដែលខ្ញុំបានលក់ទៅក្រៅលក់ទៅឲ្យដៃគូបើនេះគាត់ដូចជាដៃគូអញ្ចឹងគាត់សហការទិញតែកូនយកទៅចិញ្ចឹមទេខ្ញុំផលិតជាកូនហើយពេលខ្លះទៅគាត់កំងយូរច្រើនដែរប៉ុន្តែដោយសារតែខ្ញុំចង់គុតគង់មួយដែលគាត់នៅត្រូវការកូនយកទៅចិញ្ចឹមយកទៅមន់យកទៅធ្វើសាច់ចិញ្ចឹមខ្ញុំទុក 50% អញ្ចឹងបើសិនជាឧទាហរណ៍ដូចខ្ញុំមួយខែផលិតបាន 3-400 ក្បាលអញ្ចឹងខ្ញុំទុកប្រហែលជា 50% នៃចំនួនមន់នេះគឺមកដាច់មួយមន់សាច់អានេះគឺប្រភេទមន់សាច់ដែរហើយវាទម្ងន់វាខ្លះហ្នឹងគឺបានប្រហែលជា7ខាំ8ខាំហ្នឹងចិត្តលក់ឲ្យប្រហែលជាຕົងមួយខែទៀតខ្ញុំនឹងទៅចេញលក់ហើយចំណែកមន់នេះគឺបានមួយខែជាងអាយុវាគឺមួយខែជាងហើយមានលាយអាខ្លះដែលវាលោតចូលមកហ្នឹងគឺអាយុរបស់វាគឺຕົង2ខែជាងឯដែរហើយបាបានោះគឺຕົង2ខែជាងហើយជំនាញតែប៉ុណ្្នឹងទេបងប្អូនអរគុណជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយសូមជម្រាបលាបងប្អូនទាំងអស់